ពូដូចពីនៅកុកម៉ាម្លេះហើយក៏សូមជម្រាបសួរដល់ពុកម៉ែអ៊ំពូមីងប្រជាពលរដ្ឋដែលបានចូលរួមថ្ងៃនេះផ្ទាល់ជាពិសេសសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនដែលមានជំនឿលើព្រះយេស៊ូវគ្រីស្ទទាំងអស់គ្នាហើយខ្ញុំបាទក៏ជាអ្នកចម្រៀងម្នាក់ដែលមានជំនឿទៅលើព្រះតាំងពីតូចតូចរហូតដល់ឥឡូវដែរអរគុណអរគុណណាស់សម្ដែងខ្ញុំបាទនេះបាទពីមុនមកក៏ដូចបងប្អូនដែរបាទឲ្យតែដល់ខែណូអែលហ្នឹងគឺលោកគ្រូដើរតាមវិហារអញ្ចឹងទៅបាទដើម្បីសម្ដែងរឿងលបំពេលដែលខ្ញុំឃើញបងប្អូនសម្ដែងវិញខ្ញុំមានអារម្មណ៍រំភើបហើយខ្ញុំនឹកទៅដល់10ជាងឆ្នាំមុនបាទខ្ញុំបាទក៏ជាក្មេងៗដែរកសាលដំណើរបងប៉ែបដូចបងប្អូនទាំងអស់គ្នាដែរអរគុណហើយឥឡូវខ្ញុំបាទបានខ្លាយទៅជាអ្នកចម្រៀងម្នាក់ដែលពុកម៉ែបងប្អូនទទួលស្គាល់ក៏ដោយសារខ្ញុំបាទមានសេចក្តីជំនឿទៅលើព្រះជាម្ចាស់តាំងពីខ្ញុំនៅតូចខ្ញុំអធិដ្ឋានទៅព្រះដែលភាសាខ្មែរយើងគឺនិយាយថាបនស្រន់ណាណាខ្ញុំចង់ខ្លាយជាអ្នកចម្រៀងម្នាក់ដែលល្បីហើយពេលដែលខ្ញុំល្បីហើយខ្ញុំចង់បង្ហាញដំណឹងល្អទៅដល់តារាចម្រៀងដទៃទៀតឲ្យគាត់ស្គាល់ពីការសង្គ្រោះរបស់ព្រះជាម្ចាស់ដល់ពេលឥឡូវនេះខ្ញុំបាទគេដឹងគ្រប់គ្នាថាខ្ញុំជាអ្នកជឿព្រះហើយមានមតិជាច្រើនគេក៏មិនសប្បាយចិត្តនៅពេលដែលខ្ញុំទទួលជឿព្រះអង្គគេថាស្រឡាញ់យូរហើយតែអត់ដឹងថាខេមឯងជាអ្នកជឿយេស៊ូវសោះបាទខ្ញុំអត់មានចម្លើយដែលខ្ញុំប្រាប់ទៅគេវិញខ្ញុំប្រាប់ថាពីមុនមកខ្ញុំក៏ធ្លាប់មានសំណួរនឹងទៅកាន់អ្នកជឿព្រះដែរពីព្រោះចិត្តតែខ្ញុំគេបង្កើតវិហារហើយខ្ញុំតែងតែគិតថាខ្ញុំធ្វើម៉េចដើម្បីឲ្យពួកយេស៊ូវនឹងក្តៅក្រហាយតម្រង់បាទឲ្យតែមានកម្មវិធីសិក្ខាសាលាអ្វីមួយហ្នឹងពួកខ្ញុំចាប់ផ្ដើមយកដុំថ្មឬក៏ចាំលួចស្បែកជើងគេហើយពួកគេអតិថានគេបិទភ្នែកបាទហើយមានមិត្តភក្តិដែលធំតូចតូចតូចគេធំទៅហើយជាមួយនឹងគ្នាគេជឿព្រះមុនខ្ញុំចេះតាអង្គុយរកនឹកធ្វើម៉េចឲ្យតាបានមានរឿងជាមួយនឹងគេហ្នឹងបាទពួកខ្ញុំអត់ចូលចិត្តអ្នកជឿព្រះទេបាទចំណែកដល់ពេលខ្ញុំបានទទួលជឿព្រះគំនិតគេខុសពីខ្ញុំដាច់បាទគេមិនដែរមកចង់សំរឿងមួយខ្ញុំសោះហើយខ្ញុំនឹកទៅពីចង់រឿងមួយគេអញ្ចឹងបានថាអ្នកខ្លះគេថាអូហេតុអីបានខែមឯងថាខ្លួនឯងអ្នកជឿព្រះហើយមិនចាំបាច់ផ្សាយមកអោយអ្នកដទៃធ្វើអីពីព្រោះខ្ញុំដឹងថាព្រះដែលនៅក្នុងខ្ញុំព្រះអង្គល្អខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្គាល់ព្រះដូចជាខ្ញុំដែរអរគុណសូមរីករាយជាមួយខ្ញុំបាទបទជំនឿបទនេះដូចតទៅអរគុណណាស់អរគុណអរគុណអរគុណអូខេនៅកន្លែងនេះមានក្តីស្រឡាញ់នៅកន្លែងនេះខ្ញុំបានឈឺសានៅកន្លែងនេះខ្ញុំបានជាសះស្បើយសូមព្រះវិញ្ញាណទ្រង់ហូរមកលើខ្ញុំនៅកន្លែងនេះមានក្តីស្រឡាញ់នៅកន្លែងនេះខ្ញុំបានជានៅកន្លែងនេះខ្ញុំបានជាសះស្បើយសូមព្រះវិញ្ញាណទ្រង់ហូរមកលើខ្ញុំព្រោះនៅទីនេះខ្ញុំជាកម្ម
មសិទ្ធត្រង់សូមព្រះអង្គសូមដំណាក់ត្រង់ក្នុងចិត្តខ្ញុំបំពេញខ្ញុំដោយក្តីស្នេហ៍និងក្តីមេត្តានៅទីនេះក្តីស្រឡាញ់ត្រង់ល្អចាព្រោះនៅទីនេះខ្ញុំជាកាមសិទ្ធត្រង់សូមព្រះអង្គសំដំដាក់ត្រង់ក្នុងចិត្តខ្ញុំបំពេញខ្ញុំដោយក្តីស្នេហ៍និងក្តីមេត្តានៅទីនេះក្តីស្រឡាញ់ត្រង់ល្អអស្ចារ្យសូមរងទៀតឲ្យលឺៗបងនេះណាព្រោះនៅទីនេះស្នេហ៍នឹងក្តីមេត្តានៅទីនេះក្តីស្រឡាញ់ត្រង់ល្អអស្ចារ្យសូមម្ដងទៀតលើណាព្រោះនៅទីនេះខ្ញុំជាកាមសិទ្ធត្រង់សូមព្រះអង្គសូមដំណាក់ត្រង់ក្នុងចិត្តខ្ញុំបំពេញខ្ញុំដោយក្តីស្នេហ៍នឹងក្តីមេត្តាស្រឡាញ់ត្រង់ល្អអស្ចារ្យនៅទីនេះក្តីស្រឡាញ់ត្រង់ល្អអស្ចារ្យអរគុណបទចម្រៀងដែលខ្ញុំច្រៀងដែលល្បីជាច្រើនបទដែលគេស្គាល់ភាគច្រើនប៉ុន្តែក្តីស្រឡាញ់របស់ព្រះជាម្ចាស់មិនប្រែប្រួលពីបងប្អូនអមែនអមែនអូខេរីរីជាមួយខ្ញុំបាទបត់ជឿបត់ទីដែលមានចំណងជើងថានៅលើលោកនេះគ្មានអ្នកណាចង់ក្រអរគុណណាស់អរគុណអរគុណអរគុណស្រុកលីស្រែលីមិនមានមុនមិនថ្ងៃមុនក្រៃ
ស្នេហ៍ទៅដៃទាំងអស់គ្នាមួយម្ដងបាទពិតជាមានរួមមែនទេអរគុណបាទមកទេបងប្អូនទាំងអស់គ្នាបាទសូមសម្លុយស្វាគមន៍មកខាងក្រោមមួយទៀតបាទអរគុណអរគុណណាស់ខ្ញុំពិតជាកក់ក្ដៅដែលថ្មីបងប្អូនផ្ដល់ការស្វាគមន៍ការគ្រប់គ្រងពីព្រោះខ្ញុំបានមានឱកាសថ្ងៃនេះដោយសារការគ្រប់គ្រងរបស់អ៊ំពូមីពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើឲ្យខ្ញុំបានជាអ្នកជំនាញម្នាក់ដែលកើតពីគ្រូសាអ្នកក្រខ្សត់បាទមានឱកាសឡើងសំដាយលើឆាកនានាដែលមានមនុស្សរាប់ពាន់រាប់ម៉ឺននាក់គ្រប់គ្រងដូច្នេះការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំពិតជាអរគុណហើយមិនភ្លេចទេបាទដែលជួយខ្ញុំមានអនាគតដល់ថ្ងៃនេះអរគុណបាទអរគុណលោកខេមបាទអរគុណលោកខេមបាទសូមព្រះប្រទានពរលោកខេមបាទមកត្រឡប់ទៅទីក្រុងភ្នំពេញវិញដោយសុវត្ថិភាពសូមព្រះជាម្ចាស់ទ្រង់បានថែរក្សាលោកខេមបាទសូមអរគុណលោកខេមបាទសូមជម្រាបលាអរគុណ